បើស្នេហាមានសញ្ញាមិនស្រួលទាំងនេះបែកគ្នាទៅល្អជាងទោះជាចាប់បន្តិចក៏ដោយបើស្នេហាមានសញ្ញាមិនស្រួលហើយនោះទោះបន្តទៅមុខទៀតក៏មានតែការជិះចាប់ប៉ុណ្ណោះស្រឡាញ់ខ្លាំងពេលបែកគ្នាក៏ជិះចាប់ខ្លាំងដូចគ្នាតែបើបន្តទ្រាំទ្រនៅជាមួយគ្នាដោយមិនចោះសម្រងងំឲ្យអ្នកក្រុមគៀចិត្តលើដើមដូច្នេះបើជិះចាប់ដដាលជឿយកការបែកគ្នាពេលនេះមិនជិះចាប់យូរឡើយកាត់ចិត្តប្រមួយរយៈពេលខ្លីខ្លីចិត្តនឹងត្រឡប់មកស្បបាយវិញសញ្ញាមិនល្អក្នុងទំនាក់ទំនងទាំងនោះមានដូចជា1អ្នកមានអារម្មណ៍ថាខ្លួនឯងដូចនៅម្នាក់ឯងតែណាមកណាម្នាក់ឯងមើលកុនម្នាក់ឯងឬមិត្តជាអ្នកកំដរខណៈដែលអ្នកដតីតែណាមកណាក៏ទាំងប្រសងហើយទោះបីជាខ្លះមានសង្កាមិនបានទៅជាមួយក៏គេតាក់ទងគ្នាតាមទូរស័ព្ទជាប់ខ្លាយតែយើងដូចមនុស្សដែលគ្មានស្នេហាឯការហូត2ទោះនៅក្បែរគេក៏ក្បែរតែកាយតែចិត្តគេវិញមិនដឹងហោះហើរទៅដល់ណាឡើយនៅជាមួយយើងតែដៃនិងភ្នែករបស់គាត់មើលតែទូរស័ព្ទលេងហ្គេមឬមើលបាល់ទុកយើងដូចជាគ្មានណី3នៅពេលដែលអ្នកគិតពីអនាគតតែបែរជាហោតែភ្នែកព្រោះមិនដឹងថាគេនិងយើងគិតដូចគ្នាដែរឬទេបើរឹកពីគេកាន់តែសោះអង្គើយមិនខ្វល់ខ្វាយមិនថារសារបែបនេះទៅថ្ងៃមុខតែឲ្យរំពឹងអ្វីទៅ4នឹកដល់គាត់ភ្លាមហូរទឹកភ្នែកផ្លែតមិនមែនព្រមតែក្តីនឹករលឹកទេតែនឹកដល់អនុស្សាវរីយ៍កន្លងមកដែលមិនសូវល្អហើយម្ដេចក៏នៅតែខំតស៊ូបានយូរម្ល៉េះ5អ្នកមានអារម្មណ៍ថាអ្នកគឺជាភិក្ខុដែលខំប្រឹងថែរក្សាស្នេហានោះទាំងដែលជាអ្នករៀបចំខួបកំណើតឲ្យគេតែផ្ទៃខួបយើងវិញគេមិនដែលខ្វល់ឡើយមិនតែប៉ុណ្ណោះសូម្បីតែថ្ងៃ anniversary ក៏មិនចាំមិនសូម្បីតែចាំខាន់ទឹកអស់អាហារដែលយើងចូលចិត្តញ៉ាំនិងអ្វីដែលយើងមិនចូលចិត្តតែបើគេវិញចូលចិត្តញ៉ាំអ្វីក៏យើងដឹងចូលចិត្តពណ៌អ្វីមិនចូលចិត្តទៅកន្លែងណាក៏យើងដឹងគ្មានចន្លោះ6ទំនាក់ទំនងរបស់អ្នកជាមួយមិត្តភ័ក្តិឬគ្រួសារឬមនុស្សជាទីស្រឡាញ់ផ្សេងទៀតបែរជាល្អកកដោយសារតែស្នេហាអ្នកព្រោះទាំងអស់គ្នាសុទ្ធតែដឹងថាម្នាក់នោះមិនបានថែរក្សាអ្នកបានអស់ឡើយមានតែដល់ការឈឺចាប់ប៉ុណ្ណោះ7អំពើខ្វាត់ចិត្តពិតជាមិនអាចទទួលយកបានឡើយហើយបានអ្នកបន្តអត់ឱនម្ដងហើយម្ដងទៀតអ្នកក៏ទទួលបានតែការឈឺចាប់ដដែល